ណាឈប់ម៉ូតូយកម្ហូបឲ្យភ្ញៀវអត់ដកតោម៉ូតូចេញទេ បាទ អញ្ចឹងវាក៏ហត់ឡើងជិះម៉ូតូមកនេះ បាទបាទ ដល់ពេលហ្នឹង ចាប់ពេលហ្នឹងខ្ញុំចាប់ពេលហ្នឹងខ្ញុំចាប់បានទាញធុងខ្ញុំទៅខ្ញុំថាខ្ញុំខ្ញុំថាទាញទាញធុងបានមកទាំងអស់ហើយលេងវាដាច់ថ្ងៃមកដាច់ខ្សែ គាត់ម្ចាស់ម៉ូតូដឹកវ៉ាវណាវនេះហើយគេប្លន់គាត់មិញនៅអូនផ្សាមកគៈនៅស្រួនឥឡូវគាត់ឆ្លេគាត់ឆ្លេឆ្លាថាម៉ូតូអស់សាំងអីណានេះ បងជីបជីបជីទៅតាន់បងជីតាន់ហ្មង បើមានម៉ូតូហ្នឹងចៃអូយលោកអីលោកមានណារវល់មួយគាត់សោះ អាគៀករដូវបុណ្យចូលឆ្នាំហើយគឺត្រូវបានជនសង្ស័យពីរនាក់បានធ្វើសកម្មភាពនៅក្នុងការជិះបាទយកម៉ូតូរបស់ជនរងគ្រោះដែលជាអ្នកដឹកម្ហូបអនឡាញចេញទៅបាត់ កំងគាត់ដល់ពេលខ្ញុំចុះមកខ្ញុំដើរដល់ចដើនេះគាត់ដើរមកចិត្តទ្វារនឹងដែរហើយគាត់ដាក់សោម៉ូតូនៅម៉ូតូគាត់ដល់ពេលទៅមានម៉ូតូមួយទៀតវាជិះមកមានគ្នាពីរនាក់វាតម្លាក់មួយយកម៉ូតូគាត់ជិះទៅបាត់ទៅណាហើយដល់ពេលទៅវាជិះទៅទាំងពីរហើយខ្ញុំនេះពីរនាក់វ៉ាវណាវហ្នឹងទៅហត់ទៅទាញបានអាធុងទាញបានហើយប៉ុន្តែប៊ីសបានហ្នឹងតែវាទៅបានបងឯងមើល ជនឯងឃើញការកំងម្ហូបហ្នឹងនៅប្រហែលជាវេលាម៉ោងប៉ុន្មានដែរពេល ខ្ញុំកំងប្រហែលជាម៉ោង3គត់3ជាង ម៉ោង3ជាង ហ្នឹងហើយ ចាំបានករណីហ្នឹងគឺទៅមិញមិញហ្នឹងដែរទេ មិញមិញហ្នឹង បានន័យថាមិញហ្នឹងគឺអូនបានព្យាយាមក្នុងការទាញចាប់ទាញម៉ូតូយកមកវិញដែរប៉ុន្តែបានតែធុងដឹក បានតែធុងដឹកហ្នឹងទេ លើមានប្រដាប់ដល់គេខ្លះ អត់ទេមើលទៅដូចវាចៃដន្យជិះឃើញទុកសោអញ្ចឹងវាមកមកប្លន់យកទៅហ្មងស្រែកពេញផ្លូវហ្នឹងហើយគាត់ក៏ស្រែកអីក៏ស្រែកទាញបានតែប្រអប់វ៉ាវណាវហ្នឹងទៅ នៅពេលហ្នឹងយកស្រែកទៅមិន ចោលចោលចោលហ្នឹងឯងហ្មង ស្រែកគេជួយគេជួយ អត់មានណាជួយ អញ្ចឹងនៅនៅនៅកន្លែង មិញក៏មានម៉ូតូច្រើនតែអត់មានណាខ្វល់ហើយមានអ្នកនៅមុខនឹងឈររេរដែរតែអត់មានណាជួយចាប់ផងចាតែចេះហេងខ្ញុំចេះសារព័ត៌មានគាត់មកយ៉ាងលឿនណាចាបើចាំប៉ូលីសយូរបន្តិចចេះដល់យើងទៅសង្កាត់ទៅប្តឹងព្រោះអី បាទ ម៉ូតូយក ឥឡូវលើសមាជិកគឺមានបានឃើញចុះម្ដងទីតាំងកន្លែងកើតហើយនេះ នៅបងតែទៅគាត់ថាឲ្យទៅសង្កាត់ប្តឹងហ្មងអឺ អូ គាត់នៅកលេចមកវាឡើងនឹងម៉ូតូបែរនឹងកាច់សោបែរហ្នឹងមួយរិនចណ្ដាវ ឆ្នាំអាយុប៉ុន្មានហើយ 18ហ្មងដល់កលេចនៅកលេចមកឃើញឃើញឃើញជីមកឡើងមកលឿនមកហើយលត់ហើយអាគ្នាវាក្រោយលួចម៉ូតូខ្ញុំហ្នឹងយកចោលលើម៉ូតូឡើងលើម៉ូតូខ្ញុំកាច់សោម៉ូតូទៅបាន តែមានគាត់ឯងតាមម៉ូតូមិញហ្នឹង បាទ តាមតដល់ណាខ្លះមិញហ្នឹង មានម៉ូតូខ្ញុំអស់សាំងហ្មងស អូចាំមិញ លូតហ្នឹងកម្មឡើងលូតហ្នឹង អញ្ចឹងអញ្ចឹងបានយើងជិះណែតតាមរកសាំងមិញហ្នឹង បាទបាទ អ្វីដែលយូទូម៉ាក់បងប្អូន អត់អីធ្វើការ អត់ได้ធ្វើការទេ មានម៉ូតូមួយទៅធ្វើការ ហើយក្នុងមួយថ្ងៃដឹកហូបឲ្យគេបានប្រហែលដែរ បាន4 10រៀល 4 10រៀលទេ បាទ បាទនៅអុយលុយថ្លៃទុកជួលបន្ទប់អីផ្សេងផ្សេងទៀតផាត់សាំងផាត់អីទៀត បាទ បាទហើយឥឡូវដល់ពេលអត់មានម៉ូតូដប់ដឹកម្ហូបអញ្ចឹងយើងធ្វើម៉េចទៅ បងប្អូនឲ្យបងប្អូនជួយខ្ញុំអត់ម៉ូតូហ្នឹងខ្ញុំអត់អត់មានអីធ្វើទេខ្ញុំមានម៉ូតូហ្នឹងមួយទៅព្រោះទៅធ្វើការអត់ម៉ូតូហ្នឹងខ្ញុំចាប់ម៉ូតូបងបងខ្ញុំទៀត ជ័យជ័យបងខ្ញុំមកដប់ បាទ បាទអញ្ចឹងពេលពេលថ្ងៃបងណែធ្វើយកទៅធ្វើការពេលយប់បណ្ដាញជិះដឹកម្ហូប បាទបាទបងថ្ងៃខ្ញុំបានម៉ូតូហ្នឹងមួយរហូតធ្វើនិយាយទៅបានម៉ូតូមួយខំធ្វើការហ្មងឥឡូវគេយកគេយកទៅបាក់ទៀតបាទខ្ញុំឃើញតែវាវាសាហាវវិញហ្មងយល់ហ្នឹងហើយមុខផ្ទះមុខមេប៉ូលីសនៅហ្នឹងមកកណោហើយវានៅយក ពុទ្ធកាលប្រិមត្តទស្សនិកជនជាទីគោរពក្នុងគណៈវេលាយប់ឈានចូលថ្ងៃទី12ខែមេសាឆ្នាំ2025ហើយខ្ញុំបាទទេពនរួមនឹងក្រុមការងាររបស់ TP News កំពុងតែធ្វើសេចក្តីរាយការណ៍ដែលស្នើចំណុចនឹងទល់មុខនឹងអូឡាំព្យ៉ាម៉លបាទស្ថិតនៅក្នុងសង្កាត់វិលវងខណ្ឌ7មករារាជធានីភ្នំពេញគឺថាអាគៀករដូវបុណ្យចូលឆ្នាំហើយគឺត្រូវបានជនសង្ស័យពីរនាក់បានធ្វើសកម្មភាពនៅក្នុងការជិះបាទយកម៉ូតូរបស់ជនរងគ្រោះដែលជាអ្នកដឹកម្ហូបអនឡាញចេញទៅបាត់ដែលស្របពេលដែលជនរងគ្រោះគឺបានដឹកម្ហូបបាទយកមកឲ្យភ្ញៀវនៅចំណុចទីតាំងខាងលើនេះដោយគាត់ ហើយមានការធ្វើប្រហែសដោយមិនបានដកអសោម៉ូតូចេញនោះក៏ត្រូវបានជនសង្ស័យពីរនាក់ជិះម៉ូតូមកក៏ឃើញនៅក្នុងអាការល្អឡើងជិះលើម៉ូតូក៏បានជិះយកចេញទៅបាត់ប្រិមត្តទូទេសជនយើងដែលមកដល់ឲ្យជនរងគ្រោះក៏ដូចជាប្អូនស្រីដែលជាអ្នកកំងមហូបនឹងធ្វើការដេញតាមម៉ូតូនឹងតោងបានដែលត្រឹមតែបាត់ធុងដឹកវ៉ាវណាវនេះប្រិមិត្តបាទហើយលើនេះក៏ត្រូវបានជនសង្ស័យយកម៉ូតូទៅបាត់ហើយប្រិមិត្តឥឡូវយើងក៏សូមទៅធ្វើការសម្ភាសន៍និងសាកសួរព័ត៌មាននេះនៅចំណុចនឹងទីតាំងកន្លែងកើតហេតុទាំងអស់គ្នាប្រិមិត្តអូននិយាយថាមុននឹងមានឡើងនៅក្នុងក្រុមនេះថាមានករណីណែចោលប្លន់ម៉ូតូមានអូនមិញ ចោលប្លន់បងខ្ញុំកំងអឺមន់ពងមិញហ្នឹងឥឡូវដល់ណាបាត់ហ្នឹងមន់ពងខ្ញុំកំងគាត់ដល់ពេលខ្ញុំចុះមកខ្ញុំដើរដល់ចដើនេះគាត់ដើរមកចិត្តទ្វារនឹងដែរហើយគាត់ដាក់សោម៉ូតូនៅម៉ូតូគាត់ដល់ពេលទៅមានម៉ូតូមួយទៀតវាជិះមកមានគ្នាពីរនាក់វាតម្លាក់មួយយកម៉ូតូគាត់ជិះទៅបាត់ទៅណាហើយដល់ពេលទៅវាជិះទៅទាំងពីរហើយខ្ញុំនេះពីរនាក់វ៉ាវណាវហ្នឹងទៅហត់ទៅទាញបានអាធុងទាញបានហើយប៉ុន្តែប៊ីសបានហ្នឹងតែវាទៅបានបងឯងមើល បាទជនសង្ស័យពីរនាក់គាត់ជិះម៉ូតូឲ្យគេដែរ ខ្ញុំអឺអ្នកម្ចាស់ម៉ូតូវ៉ាវណាវម្ចាស់បងដឹកអវ៉ាន់ហ្នឹងមិនគាត់ចាំថាម៉ូតូអីបើខ្ញុំខ្ញុំអត់ចាំទេព្រោះវាភ្លាមភ្លាមពេកយើងអត់ដឹងថាម៉ូតូអីទេបង បាទជនសង្ស័យពីរនាក់មកតាមអូនមើលឃើញតែពីចម្ងាយប្រហែលជាទុំវ័យថាអាយុប្រហែលដែរ ស្ទាវហ៎បង ស្ទា ស្ទាវ វស្ទាវទេ ចាស្ទាវស្ទាវឯងក្មេងក្មេងស្គមឯងយើងខ្ពស់ពាក់អាវប្រសាច់ បាទ ចា ជនឯងឃើញតាមកំងមហុំហ្នឹងនៅប្រហែលជាវេលាម៉ោងប៉ុន្មានដែរពេល ខ្ញុំកំងប្រហែលជាម៉ោង3គត់3ជាង ម៉ោង3ជាង ហ្នឹងហើយ ចាំបានករណីហ្នឹងគឺទៅមិញមិញហ្នឹងដែរទេ មិញមិញហ្នឹង បាទអញ្ចឹងគឺឯង booking ណែវ៉ាវណាវដើម្បីធ្វើការកំងមហូបតាមអនឡាញបាទ ហ្នឹងហើយ ចាំតែមកដល់ចំណុចទីតាំងហ្នឹងក៏គាត់យកម្ហូបឲ្យអូន គាត់យកមកហូបឲ្យខ្ញុំយកមកហូបឲ្យគាត់ដាក់សោនៅហ្នឹងហើយគាត់ដើរមកដល់កន្លែងនេះឲ្យខ្ញុំដើរមកកន្លែងហ្នឹងហើយតែពិតបើដងខ្ញុំដើរដល់ក្រៅហ៎ បាទ តែដឹងគាត់មិនគាត់គាត់ដាក់សោម៉ូតូនៅហ្នឹងហើយគាត់ដើរចូលក្នុងអញ្ចឹងណាតាមពិតបើសិនជាខ្ញុំខ្ញុំមិនបាច់ចាំបែរគេដើរមកខ្ញុំដើរដល់ម៉ូតូហ្មងតែគាត់សយហ្មងនិយាយរួមទៅ បាទអញ្ចឹងបានន័យថាគាត់មានការធ្វើប្រហែសដែរគាត់យកម្ហូបឲ្យអូននេះអត់បានដកសោម៉ូតូចេញទេ បានដកសោម៉ូតូចាហ្នឹងហើយ ដល់ពេលជនសង្ស័យពីរនាក់មកជិះម្នាក់ចុះពីលើម៉ូតូចូលទៅបើកម៉ូតូហ្នឹងជិះចេញទៅបាត់ទៅ ចាជិះទៅបាត់ហ្មងហើយពួកខ្ញុំទាញទាញបានតែប្រអប់ អូអញ្ចឹងអញ្ចឹងបានន័យថាមិញហ្នឹងគឺបងអូនបានព្យាយាមមកក្នុងការទាញចាប់ទាញម៉ូតូយកមកវិញដែរប៉ុន្តែបានតែធុងដឹក បានតែធុងដឹកហ្នឹងទេ បាទ អាណិតគាត់ ហើយជនរងគ្រោះគាត់ជិះម៉ូតូអីគេទៅអត់ដឹងទេ ដូចជាខ្ញុំអត់ចាំទេបង ឬម៉ូតូអាសង់ឬមកអូតូ ប្រហែលដូចស្រៀងស្រៀងស្កូពីមិនដឹងទេមិនដឹងតែគាត់ច្បាស់ហ្នឹងហើយម៉ូតូអូតូ ប៉ុន្តែឃើញនៅណែហេតុការណ៍ចាក់ស្ដែងឃើញជនសង្ស័យពីលើមានប្រដាប់ដល់អីគេខ្លះ អត់ទេមើលទៅដូចវិច័យដន់ជិះឃើញទុកសោអញ្ចឹងវាមកមកប្លន់យកទៅហ្មង ទៅនៅពេលក្នុងអារម្មណ៍ណៃយ៉ាងម៉េចដែរនៅពេលឃើញជនសង្ស័យគាត់យកម៉ូតូជិះម៉ូតូបងអូនប្រុសដែលអ្នកដឹកម្ហូបអនឡាញហ្នឹងទៅ ខ្ញុំខ្ញុំនិយាយរួមទៅអត់អត់ដឹងថាពូបរិយាយមិនព្រោះអីខ្ញុំរត់ទៅស្រែកពេញផ្លូវហ្នឹងហើយគាត់ក៏ស្រែកអីក៏ស្រែកទាញបានអាប្រអប់បាវណាវហ្នឹងទៅ នៅពេលយើងស្រែកទៅមិនខ្លះ ចោចោចោហ្នឹងឯងហ្មង ស្រែកឲ្យគេជួយគេគេជួយ អត់មានណាជួយ អញ្ចឹងនៅនៅនៅកន្លែងហេតុការណ៍ មិញក៏មានម៉ូតូច្រើនតែអត់មានណាខ្វល់ហើយមានអ្នកនៅមុខនឹងឈររេរដែរតែអត់មានណាជួយចាប់ផងទៅទៅវូទៅ អូនបងមានអារម្មណ៍ថាអាណិតបងប្រុសដែលជាអ្នកដឹកម្ហូបហ្នឹង ហ្នឹងហើយបងអាណិតបាទខ្ញុំអត់ទៅណាខ្ញុំឈរខ្ញុំអ្នកអឺ អ្នកផ្ដល់ព័ត៌មាន ចាផ្ដល់ព័ត៌មានគាត់សំបីទូរស័ព្ទក៏គាត់ទុកចោលហើយគាត់ស្លន់គាត់ដែរ អូនប្រុសមិញហ្នឹង ចា បាទឥឡូវបងប្រុសដែលជាជនក្នុងគាត់ចេញតំណាក់បាត់មិញហ្នឹង មិញមានគេក្រុមសារព័ត៌មានជួយទៅរកម៉ូតូគាត់ហើយ ជួយទៅរកម៉ូតូឬទៅរកណាឥឡូវហ្នឹង អត់ដឹងពួកគាត់ចេះតែជិះព្រាវរក ជិះព្រាវទៅ ចាចាហ្នឹងហើយគាត់ថាចិត្តអស់សាំងម៉ូតូគាត់ ចន្លោះពីណែជនសង្ស័យដែលគាត់ជិះម៉ូតូណែជនរងគ្រោះចេញទៅហើយមកចន្លោះដែលគាត់ណែជិះតាមរួនប្រហែលជាគង់ប្រហែលជាប្រហែលនាទីដែរ យូរដែរបងមិនមិនលឿន យូរដែរយើងនឹងទៅដល់ណាទេ ចាតែចេះហេងខ្ញុំចេះសារព័ត៌មានគាត់មកយ៉ាងលឿនណាចាបើចាំប៉ូលីសយូរបន្តិចចេះដល់យើងទៅសង្កាត់ទៅប្តឹងព្រោះអី បាទ ម៉ូតូយក ឥឡូវសមត្ថកិច្ចគឺមានបានឃើញចុះមកដល់ទីតាំងកន្លែងកើតហើយនេះ នៅប អត់ ងនៅ អត់អត់អត់ដឹងអត់ឃើញទេណា អត់តាន់ទេទេទៅគាត់ថាឲ្យទៅសង្កាត់ប្តឹងហ្មងអឺ អូ ចា អត់ចង់ បាទអូអញ្ចឹងអញ្ចឹងវាបានតាក់ទងទៅសមត្ថកិច្ចដែរ ចា ប៉ុន្តែថាដាក់ពាក្យប្តឹងនៅ នៅប៉ុស្ នៅប៉ុស្តិ៍ ចាឲ្យយកកាតគ្រីយកអីទៅវិញ ឥឡូវជនរងគ្រោះកំពុងតែតាមម៉ូតូ ចាបងតាមម៉ូតូគាត់ផ្ញើនៅហ្នឹងសិន បាទហើយមានអីផ្ដាំផ្ញើទៅកាន់ជនសង្ស័យដែលជាចោលដែលលួចយកម៉ូតូរបស់គាត់ទៅ អូយលោកអើយអាណិតគ្នាគ្នាខំដឹកទាំងយប់ទាំងថ្ងៃបានក្បាលកាក់បន្តិចតួចឲ្យមកប្លន់គ្នាបងសិតតែសិតពួកក្មេងស្ទាវអត់ចេះគិតទេមើលទៅគាត់វាធ្វើអញ្ចឹងទៅរួច បាទប្រិមត្តទូទាំងជនយើងបាទបងស្រីគាត់គឺជាណែសាក់សីហើយគាត់ក៏ជាអ្នកណែ booking បាទបានន័យថាគាត់កំងមកហូបអនឡាញបាទដើម្បីឲ្យធ្វើការដើម្បីឲ្យកំងមកហូបបាទដែលជាមនបំពងហ្នឹងដើម្បីឲ្យជនរងគ្រោះដែលជាអ្នកដឹកម្ហូបអនឡាញហ្នឹងយកមកឲ្យមកដល់ត្រង់នឹងចំណុចនឹងមុខខុនដូនៅមុខអូឡាំព្យ៉ាហ្នឹងបាទគាត់ក៏បានធ្វើការចុះពីលើម៉ូតូនិងយកម្ហូបយកទៅឲ្យដល់ប្អូនស្រីបាទដល់ចៃស្ដនគឺគាត់មិនបានភ្លេចខ្លួនដោយសារតែការមានធ្វើប្រហែសគឺមិនបានដកសោម៉ូតូក៏ត្រូវបានជនសង្ស័យហើយពីរនាក់ជិះម៉ូតូមួយគ្រឿងដោយមិនចាំម៉ាកគឺបានឲ្យម្នាក់ចុះពីលើម៉ូតូបានឡើងជិះម៉ូតូរបស់ជនរងគ្រោះនិងជិះឲ្យចេញទៅបាត់បាទដោយធ្វើការចាប់ទាញតោងមកគឺនៅសល់តែធុងដឹកម្ហូបអនឡាញទេបាទឥឡូវគឺជនរងគ្រោះគឺត្រូវបានអ្នកសារព័ត៌មានបាទដឹកទៅតាមរោងម៉ូតូប្រហែលជាអាចនឹងតាមទៅរកប្រព័ន្ធ GPS ហើយជាមួយបន្តិចទៀតយើងនឹងធ្វើការសម្ភាសន៍និងសាកសួរហើយបងប្រុសដែលជាជនរងគ្រោះដែលជាម្ចាស់ម៉ូតូអត់ទាំងអស់គ្នាប្រិមត្តទូទាំងជនបាទអូននិយាយថាអនឡាញមានការធ្វើប្រហែលមែនអនឡាញដឹកម្ហូបឲ្យភ្ញៀវមិនហើយអនឡាញហេតុអីមិនអត់ដក ខ្ញុំនៅខាងនៅឃើញចិត្តបងបែងហ្នឹងនេះហើយ បាទ ខ្ញុំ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 កាច់សោម៉ូតូហើយតាខ្ញុំតម្លាក់បានឲ្យខ្ញុំបែងហ្នឹងទៅដល់គាត់នៅកន្លែងមកវាឡើងនឹងម៉ូតូបែងហ្នឹងកាច់សោបែងហ្នឹង នៅពេលហ្នឹងអនឡាញចេញដំណើរពីពីណាមកមកមកណាដែរ ខ្ញុំខ្ញុំចេញមកបងកងបងកងឲ្យតម្លាក់បានឲ្យខ្ញុំហ្នឹងខ្ញុំថាទៅទូគោកហ្នឹង បាទ ទៅដល់មិនទាន់បានទៅណាតម្លាក់បានឲ្យគាត់គាត់គាត់យកបានហើយទៅដល់លេងវាដឹងវាមកពីណាវាវាគាត់ខ្ញុំកន្លែងមកវាហក់ឡើងលើម៉ូតូខ្ញុំថ្ងៃលើ អញ្ចឹង ហើយខ្ញុំខ្ញុំខ្ញុំច្បែកសម្បារតាមវាហ្នឹង នៅពេលហ្នឹងអនឡាញមានដឹងថាជនសង្ស័យតាមអនឡាញតាំងមកពីលុយណាមិនដឹងទេ ខ្ញុំអត់ដឹងបងខ្ញុំខ្ញុំខ្ញុំធំតហ្នឹងខ្ញុំអង្គុយខ្ញុំអង្គុយចាំភ្ញៀវមួយថ្ងៃហ្នឹងហើយ ប៉ុន្តែប៉ុន្តែវាជាស្របទិសនេះអនឡាញដែរ ខ្ញុំខ្ញុំចង់និយាយថាខ្ញុំខ្ញុំអត់ដឹងថាវាមកពីខាងណាមួយថ្ងៃខ្ញុំអង្គុយលើម៉ូតូមួយថ្ងៃហ្នឹងហើយដល់ខ្ញុំធ្លាក់បានភ្ញៀវមកដល់កលេចកលេចមកឃើញឃើញខ្ញុំឃើញវាជិះមកឡើងមកលឿនហ្នឹងហើយហើយអាគ្នាវាក្រោយលួចម៉ូតូខ្ញុំហ្នឹងយកចោលលើម៉ូតូឡើងលើម៉ូតូខ្ញុំកាច់សាម៉ូតូទៅបាត់ហ្នឹង ជនសង្ស័យជិះម៉ូតូអីគេ ជីស៊ូមើបងស៊ូមើស៊ូមើពណ៌ពណ៌ក្រហម គ្នាគ្នាជនសង្ស័យមានប្រហែលអ្នក ខ្ញុំពីរនាក់បងពីរនាក់ មានពីរអ្នកវ័យប្រហែលយូរបានប្រហែលដែរ ចាបងចា ចាស់ចាស់ដែរចាស់ណាស់ បងបាទ បាទអញ្ចឹងកាលណាអនឡាញមកដល់គឺណាឈប់ម៉ូតូយកម្ហូបឲ្យភ្ញៀវអត់ដកសោម៉ូតូចេញទេ បាទ អញ្ចឹងវាក៏ហក់ឡើងជិះម៉ូតូហ្មងនេះ បាទបាទ ដល់ពេល ខ្ញុំចាប់ពេលហ្នឹងខ្ញុំចាប់ពេលហ្នឹងខ្ញុំចាប់បានទាញធុងខ្ញុំទៅខ្ញុំថាខ្ញុំខ្ញុំថាទាញទាញធុងបានមកទាំងអស់ហើយលេងវាដាច់ថ្ងៃដាច់ខ្សែ អញ្ចឹងអញ្ចឹងនៅពេលហ្នឹងគឺជនសង្ស័យជិះម៉ូតូណៃចេញតាណាដែរនៅពេលហ្នឹង នោះវាចេញទៅដល់កន្លែងកែងតែខ្ញុំមិនដឹងថាបត់ទៅខាងណាថ្ងៃដឹងបត់ទៅខាងក្តានក៏បត់ទៅខាងទៅខាងនេះខ្ញុំមិនដឹងណា តែមានคนឯងតាមម៉ូតូមិញហ្នឹង បាទ តាមទៅដល់ណាខ្លះមិញហ្នឹង ខ្ញុំជីខ្ញុំជីតាមជីតាមទៅតាមក្តានហើយនឹងនេះហើយនឹងផ្លូវកក ហើយឯងគិតថារកឃើញនេះបែរជាតាមតាមយើង មានម៉ូតូខ្ញុំអស់សាំងហ្មងម៉ូតូស អូចាំមិញមិញ លូតហ្នឹងកម្មឡើងលូតហ្នឹង អញ្ចឹងអញ្ចឹងបានយើងជិះណែតោតាមក្រាស់សាំងមិញហ្នឹង បាទបាទ ហើយម៉ូតូណៃ សួរឡើងក្រាស់សាំង ម៉ូតូម៉ូតូណៃជាប្រភេទម៉ូតូម៉ាយគេ ស្កូពីបងទីបស21 021នេះ បាទ ពាក់ស្លាកលេខប្រហែលដែរ ម៉ូតូបងខ្ញុំខ្ញុំមិនសូវចាំដែរបងម៉ូតូបងខ្ញុំហ្នឹង ម៉ូតូនឹងម៉ូតូបងទៀត បាទ ម៉ូតូទិញដាច់ឬក៏បងមលួសគេ ម៉ូតូម៉ូតូទិញដាច់បងម៉ូតូបងគាត់ឲ្យខ្ញុំធ្វើការ ហើយឥឡូវដល់ពេលចោលលួចម៉ូតូបាត់អញ្ចឹងតើអ្វីដែលជាទុកលំបាករបស់បង អត់អីធ្វើការ អត់ได้ធ្វើការទេ មានម៉ូតូមួយទៅធ្វើការ ហើយក្នុងមួយថ្ងៃដឹកហូបឲ្យគេបានប្រហែលដែរ បាន4 10រៀលបង 4 10រៀលទេ បាទ បាទនៅឲ្យលុយថ្លៃទុកជួលបន្ទប់អីផ្សេងផ្សេងទៀតផាត់សាំងផាត់អីទៀត បាទហ្នឹងបាទ បាទហើយឥឡូវដល់ពេលអត់មានម៉ូតូឌុបដឹកម្ហូបអញ្ចឹងយើងធ្វើម៉េចទៅ ខ្ញុំពោឲ្យបងប្អូនជួយខ្ញុំមានប៉ុណ្្នឹងបង ព្រោះខ្ញុំមានម៉ូតូនឹងមួយទុកធ្វើការ គាត់ឯងមានឈ្មោះគេវិញ ឈ្មោះរិនចន្ទណាបង ឆ្នាំអាយុប៉ុន្មាន 18បង ហើយ8សុខដតណាដែរ នៅគៀនស្វាយបង អ្នកនៅគៀនស្វាយនេះ បាទ មកដឹកម្ហូបអនឡាញរយៈពេលប៉ុន្មានឆ្នាំហើយ ខ្ញុំចូលដឹកបាន4ខែបង ទៅបាន4ខែនេះទេណា បាទបងបាទ ឥឡូវទៅឥឡូវចោលមកលួចយកម៉ូតូបាត់ បាទ អានេះដោយសារតែការធ្វើប្រហែលរបស់យើងគឺភ្លេចដកសោ បាទ ឥឡូវតែមានអីសំណូមពរទៅកាន់បងប្អូនដើម្បីឲ្យគាត់ជួយឲ្យបងប្អូនដើម្បីបានទិញម៉ូតូថ្មីវិញព្រោះម៉ូតូបាត់ទៅក៏យើងមិនប្រកាសថារកឃើញមកវិញបានភ្លាមជួយភ្លាមឆាប់ឆាប់ដែរ បាទ ណា នំពោបងប្អូនជួយខ្ញុំមានម៉ូតូនឹងមួយទេខ្ញុំខ្ញុំអត់ម៉ូតូនឹងខ្ញុំអត់មានអីធ្វើទេខ្ញុំមានម៉ូតូនឹងមួយទុកព្រោះទុកធ្វើការអត់ម៉ូតូនឹងខ្ញុំចប់ ទៅបងប្អូនទៀត បាទម៉ូតូបងបងខ្ញុំទៀត ជ័យជ័យបងខ្ញុំមកដុក បាទ បាទអញ្ចឹងពេលពេលថ្ងៃបងណែធ្វើយកទៅធ្វើការពេលយប់បងឯងជីដឹកម្ហូប បាទបាទបាទ អូអញ្ចឹងថ្ងៃដល់ពីអ្នកបងដែរ បាទបាទជីអត់ទេខ្ញុំនៅផ្ទះណាបងតែខ្ញុំជីខ្ញុំជីម៉ូតូរបស់គាត់ធ្វើការ ហើយមានអីសំណូមពរទៅកាន់កម្លាំងសមត្ថកិច្ចដើម្បីឲ្យធ្វើការជួយស្រាវជ្រាវម៉ូតូបងប្អូនមកវិញ សំណូមពរឲ្យបងបងសមត្ថកិច្ចជួយរមម៉ូតូខ្ញុំបានខ្ញុំមានតែប៉ុណ្្នឹងបងប៉ុណ្្នឹងព្រោះរងថ្ងៃខ្ញុំបានម៉ូតូហ្នឹងមួយរហូតធ្វើនិយាយទៅបានម៉ូតូមួយខំធ្វើការហ្មងឥឡូវគេយកទៅបាក់ទៀត នេះដោយសារតែការធ្វើប្រហែលបងប្អូនដែរបាទចុះពីលើម៉ូតូមកយកម្ហូបទៅឲ្យភ្ញៀវមកអត់ដកសោម៉ូតូប្រិមត្តទូទាំងជនបាទ មានដកសោអីនឹងប្រហែលប្រហែល ខ្ញុំឃើញបាយហ្នឹងបងឲ្យភ្ញៀវក៏ដើរមកគ្នាហ្នឹងហើយខ្ញុំគិតថាវាបាទខ្ញុំឃើញថាវាវាសាហាវវិញហ្មងយល់ មាន នៅហ្នឹងហើយមុខផ្ទះមុខមេប៉ូលីសនៅហ្នឹងមកកណោហើយវានៅយកបានទៀតទៅវាលឿនយកមកថ្ងៃខ្ញុំគ្រាន់កលេចមកខ្វាច់វាឡើងទៅម៉ូតូខ្ញុំកាច់សោម៉ូតូយកហ្មង នេះគាត់ថាកន្លែងគ្រោះថ្នាក់កន្លែងបាត់ភាពបំផុតហ្នឹងហ្នឹងមិនចោលហ៊ានណាបើហ្នឹងយើងប្រហែលដែរអញ្ចឹង ជនសង្ស័យមានប្រដាប់តែគេខ្លះហ្នឹងវិញ វាអត់មានអីគ្រាន់វាហក់ចោះលើម៉ូតូមកលេវាលេវាហក់ឡើងលើម៉ូតូខ្ញុំនិយាយទៅវាវាទីម៉ូតូទៅហ្មង បាទប្រិមត្តទូទាំងជនយើងបាទអ្វីដែលយើងគួរអនុជាទីបំផុតបាទគឺឥឡូវនេះគឺ តាមផ្ញើទៅ ជនសង្ស័យបានត្រូវយកម៉ូតូរបស់បងប្អូនប្រុសទៅបាត់ហើយគឺជាប្រភេទម៉ូតូ Scoopy អញ្ចឹងណែម៉ូតូដែលបាត់ទៅយើងក៏មិនប្រកាសថានឹងរកឃើញវិញហើយឆាប់ឆាប់ដែរប្រិមត្តទូទាំងជនយើងបាទ បានអត់បានអត់ឆ្ងាញ់ទេហើយកន្លងយើងឈាមគេហ៎ ហ្នឹង ឥឡូវនេះផ្ដាំផ្ញើទៅទៅកាន់ចោលអត់ ខ្ញុំផ្ដាំផ្ញើវាថាយកម៉ូតូខ្ញុំទៅសៀតឆ្ងាញ់ទេបងបងសមត្ថកិច្ច តាមរកវិញដែរ បាទបាទ បាទឥឡូវណែអូនមានកុង ABA អត់គីឡូមានបងប្អូនយើងគាត់អាណិតគាត់អីចឹងទៅបាទគីឡូគាត់អាចជួយតាមរយៈកុង ABA មកឥឡូវកុង ABA ឈ្មោះគេវិញ ឈ្មោះរិនចន្ទាហ្មង រិនរិនចន្ទាណា បាទ បាទអញ្ចឹងគឺបងប្អូនយើងបើសិនជាបងប្អូនយើងចង់ជួយហើយបងប្អូនផងអាចបាញ់តាមរយៈកុង ABA របស់គាត់បានខ្ញុំនឹងធ្វើការដាក់កុង ABA របស់គាត់នៅខាងក្រោម comment បាទក្រោយពីខ្ញុំបានធ្វើការផ្សព្វផ្សាយបងប្អូនយើងអាចបាញ់ចូលទៅតាមរយៈគាត់ទៅអាណិតគាត់បងប្អូនហើយជួយគាត់ខ្លះទៅបាទអាតិចក្តីច្រើនក្តីហើយនេះគឺជាមេរៀនមួយជាបទពិសោធន៍មួយសម្រាប់បងប្អូនលើក្រោយអាមុននឹងឲ្យចុះពីលើម៉ូតូត្រូវដកសោម៉ូតូឲ្យស្រួលបួលនិងចាក់សោកឲ្យស្រួលបួលមុននឹងយកយកម្ហូបទៅឲ្យភ្ញៀវបាទកុំគិតថានៅក្បែរខ្លួនបាទអញ្ចឹងមួយជាពីរឥឡូវវាក្បែរខ្លួនយើងគិតថាយើងលឿននៅចោលវាលឿននឹងយើងទៀតបាទណៃដែរមើលឃើញណែអាវីដេអូគេកាត់សក់ហ៎បាទលក្ខណៈដូចវីដេអូកាត់សក់ហ្នឹងប្រិមិត្តបាទងាកកបន្តិចបាទមកបន្តិចងាកបន្តិចមកបន្តិចបាទងាកមកតិចព្រឹកចោលយកទៅបាត់ វាលឿន បាទដូច លឿនមែនតើហ្មងគ្រាន់តែគ្រាន់តែខ្ញុំកលេចមកខ្វាច់វាទៅខ្ញុំកលេចមកវាវាហក់វាហក់ឡើងលើម៉ូតូខ្ញុំកាច់សោហ្មងថ្ងៃ បាទលក្ខណៈដូចអាដើមមើលអាវីដេអូហ្នឹងឯងអាវីដេអូមិនមិនគេ គេ កាត់សក់ ឃើញ បាទ ឃើញឃើញ បាទអញ្ចឹងណាវាលឿនអញ្ចឹងដែរ ហ្នឹង គ្នាណា ហ្នឹងហ្នឹងវាលឿនយកមកថ្ងៃតែគ្រាន់នេះខ្ញុំកលេចមកតន់ថ្ងៃខ្ញុំកលេចមកតន់មកខ្ញុំរត់ខ្ញុំខ្ញុំរត់ទៅទៅខ្ញុំរត់ទៅវាកាច់សោម៉ូតូវាខ្ញុំសរសើរវាដែរថាម៉ូតូវាកាច់វាកាច់លះហ្មងវាលឿននិយាយទៅវាលឿនលឿនយូរតែមែនតើហ្មង បាទហើយយើងសូមសង្ឃឹមបងប្អូនយើងនឹងធ្វើការជួយបងប្រុសតាមសទ្ធារបស់បងប្អូនយើងនឹងដាក់កង ABA របស់គាត់នៅខាងក្រោម comment ហ្នឹងអាណិតទៅកាន់បងប្រុសបាទគៀកចូលឆ្នាំហើយឥឡូវគឺអត់មានម៉ូតូជិះដើរលេងចូលឆ្នាំទៀតត្រូវចោលលួចនៅសល់តែប្រហែលថ្ងៃទៀតដល់ថ្ងៃចូលឆ្នាំឯប្រិមត្តទូទាំងសិជនអរគុណណាស់ប្រិមត្តទូទាំងសិជនយើងបាទហើយយើងសង្ឃឹមថាកម្លាំងសមត្ថកិច្ចជំនាញបាទលោកនឹងធ្វើការស្រាវជ្រាវនិងស្វែងរកម៉ូតូរបស់បងប្រុសយកបានមកវិញហើយផងដែរប្រិមត្តទូទាំងជនឥឡូវយើងក៏សូមធ្វើការបិទបញ្ចប់ការផ្សាយត្រឹមនេះរាល់ពីពេញកំហុសឆ្គងតាមកបីក៏សូមខន្តីបេតោសូមអរគុណសូមគោរពលាទូទាំងជនឥឡូវយើងក៏សូមធ្វើការបិទបញ្ចប់ការផ្សាយត្រឹមនេះរាល់ពីពេញកំហុសឆ្គងតាមកបីក៏សូមខន្តីបេតោសូមអរគុណសូមគោរពលា